ចាសសូមគោរពនឹងជំរាបសួរប្រិយមិត្តទាំងអស់គ្នាជាទីគោរពនឹងជាទីមេត្រីស្វាគមន៍លោកអ្នកនាងមកកាន់ការជំរាបជូននៅព័ត៌មានកំសាន្តចារិកកអ៊ីញូពីបណ្ដាញទូរទស្សន៍ព័ត៌មាន BTV នៅថ្ងៃនេះទស្សនិកជនជួបជាមួយនឹងនាងខ្ញុំអេលីសានិងមកជំរាបជូននៅព័ត៌មានកំសាន្តទាំងជាតិនិងអន្តរជាតិដែលតកតងទៅនឹងខ្សែភាពយន្តល្បីៗរួមជាមួយនឹងរឿងរ៉ាវតកតងទៅនឹងសិល្បករទាំងសិល្បករនៃជាតិនិងអន្តរជាតិអ្វីដែលពិសេ
ព្រមទរទស្សនិកជនជាផ្ដើមជាមួយនឹងព័ត៌មានកំសាន្តជាតិជាដំបូងនៅថ្ងៃនេះគឺជាជាថាព្រមទរទស្សនិកជនប្រកាសជាស្គាល់ច្បាស់នៅតារាចម្រៀងដ៏មានប្រជាប្រិយភាពរូបនេះគឺកញ្ញាមានសុកសុភាចាកញ្ញាមានសុកសុភាក៏បានខ្លាយទៅជាតារាចម្រៀងមួយរូបចានៅក្នុងផលិតកម្មរៀមចាហើយនាពេលនេះ នៅពេលមុនពីកម្មវិធីធ្លាប់បានជម្រាបជូនទស្សនិកជនម្ដងរួចមកហើយពីការចាក់ចេញរបស់កញ្ញាមីសុកសុភាពីផលិតកម្មថោនដែលនៅក្នុងនោះសម័យខ្លួនផ្ទាល់ពុំទាន់បានបង្ហើបថានឹងជ្រកកោនក្រោមដំបូលផលិតកម្មណានោះទេជាក់ស្ដែងការពីពេលថ្មីៗនេះដើម្បីស្រាយនឹងចម្ងល់របស់ទស្សនិកជន BTV ក៏បានជួបសម្ភាសន៍ផ្ទាល់ជាមួយនឹងកញ្ញាមីសុកសុភាតាក់ទងទៅនឹងការផ្លាស់ប្ដូរនៅផលិតកម្មនេះ ជាការឆ្លើយតបទៅនឹងអ្នកគ្រប់គ្រងកញ្ញាមីសុកសុភាបានប្រកាសនៅចំពោះមុខអ្នកសារព័ត៌មានជាច្រើនថារូបកញ្ញាបានចាក់ចេញពីផលិតកម្មថោនហើយបានមកជ្រកកោនក្រោមដំបូលផលិតកម្មរៀមវិញដែលនេះជាផលិតកម្មថ្មីមួយកញ្ញាមីសុកសុភាបានបន្តថាសម្រាប់ផលិតកម្មថ្មីនេះគឺពុំសូវផ្ដោតខ្លាំងទៅលើបរិមាណនោះទេគឺផ្ដោតសំខាន់ទៅលើគុណភាពច្រើនជាងព្រោះទាំងខាងផលិតកម្មនិងរូបកញ្ញាផ្ទាល់ចង់ឲ្យបទចម្រៀងដើរចេញមកមាន
នឹងអាចធ្វើឲ្យកញ្ញាអាចមាននៅពេលវេលាគ្រប់គ្រាន់មកគ្រប់គ្រងមុខចំនួនផ្ទាល់ខ្លួនផងដែរជាចុងក្រោយកញ្ញាមានសុខសុភាបានបញ្ជាក់ផងដែរចំពោះថ្ងៃធ្វើសន្និសីទនៅក្នុងការប្រកាសជាសាធារណៈថាខ្លួនកញ្ញានឹងក្លាយទៅជាតារាចម្រៀងផ្លូវការរបស់ផលិតកម្មរៀមគឺនៅថ្ងៃទី19ខែកុម្ភៈខាងមុខនេះហើយមិនតែប៉ុណ្ណោះក៏មានវត្តមានតារាចម្រៀងផ្សេងៗជាច្រើនទៀតដែលនឹងត្រូវជ្រកកោនក្រោមដំបូលផលិតកម្មដូចគ្នានេះផងដែរឥឡូវនិយាយចេះហ្មងចាសសូមជម្រាបទៅបងសារព័ត៌មានតែម្ដងទៅតាមពិតចង់លាក់ដែរនាងខ្ញុំបានចុះកងត្រាជាមួយនឹងផលិតកម្មរៀមចាដែលគាត់ជាចាផលិតកម្មថ្មីមួយដែរចាអញ្ចឹងគឺនាងខ្ញុំបានសម្រាប់ចិត្តចូលនឹងផលិតកម្មនឹងហើយជាផ្លូវការហើយក៏មិនតែគ្រាន់ថាព្រឹត្តិការណ៍ដែលសម្ព្រឹត្តិការណ៍ដែលយើងនឹងសម្ពោធជាផ្លូវការនៃផលិតកម្មរៀមនឹងការស្វាគមន៍របស់មីសុខភាពនឹងធ្វើនៅថ្ងៃទី19ខែកុម្ភៈនេះតែម្ដងចាអញ្ចឹងយើងនឹងមានកម្មវិធីផ្លាយផ្លាយហើយក៏ដូចជាបទចម្រៀងថ្មីថ្មីដែលពួកយើងថតទុកអីអញ្ចឹងសម្រាប់ចែកជូនមហាជនហើយសុំទោសផងដែរពួកអីឲ្យបងប្អូនទាំងអស់គ្នាគាត់តឹងរងចាំថាមានសុខភាពគាត់ទៅណាធ្វើឲ្យគាត់ឆ្ងល់ចិត្តមួយឆ្នាំហើយព្រោះចេញពីផលិតកម្មចាស់មកអញ្ចឹងណាចាឥឡូវគឺសុំសម្រាយនៅថ្ងៃនេះតែម្ដងហើយថ្ងៃនេះគឺជាព័ត៌មានពិតប្រកបចាដែលបងប្អូនយកទៅសាយតគ្នាបានហើយនឹងពួកយើងនឹងធ្វើការព្រឹត្តិការបង្ហាញនៅសកម្មភាពក៏ដូចជាសិល្បៈផ្សេងៗទៀតជាមួយនឹងផលិតកម្មរៀមចានៅថ្ងៃទី19យើងធ្វើនៅកោះពេជ្រផងដែរនៅ Premium សែនសុខចាអត់ស្ូវប៉ះពាល់ព្រោះអីផលិតកម្មខាងគាត់ធ្វើរក្សា quality ឲ្យអត់ស្ូវផលិតច្រើនទេយើង focus ទៅលើគុណភាពបរិមាណយើងអត់ផលិតទៀតទេព្រោះបាត់ស្រុកមានសុខភាពមានច្រើនសម្រាប់អ្នកគ្រប់គ្រងស្ដាប់ច្រើនហើយអញ្ចឹងនាងខ្ញុំខំប្រឹងធ្វើអ្វីដែលថ្មីថ្មីហើយនឹងលើកនៅអរិយធម៌ដូចជាសម្លៀកបំពាក់ដូចជាចម្រៀងនិងសំឡេងនិងភាសារបស់យើងទៅខាងលើពិភពលោកវិញអញ្ចឹងឲ្យគេស្គាល់យើងខ្លះអញ្ចឹងកំពុងតែរឹសរោលដូចថាមិនចេញជាច្រើនហ្មងឯក្នុងមួយឆ្នាំហើយអញ្ចឹងខ្ញុំមានពេលសម្រាប់បែងចែកនៅក្នុងពេលសិល្បៈក៏ដូចជាបែងចែកក្នុងការមុខជំនួយដែរចាព្រោះយើងមានធីមមានចែកជាក្រុមឲ្យជួយកាន់ការងារយើងដែរចា